សូមនមស្ការចំពោះព្រះតេជគុណព្រះករុណាគ្រប់ព្រះអង្គជាទីសក្ការៈនិងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងចតុទិសជាទីរាប់អានថ្ងៃ7 8កើតខែវិសាខដល់នេះត្រូវនឹងថ្ងៃទី3ទី4ខែឧសភាវត្តសរីវង្សាចៅក្រាំងនឹងប្រព្រឹត្តឡើងនៅកម្មវិធីបុណ្យសម្ពោធឆ្លងនៅក្លងទ្វាររបងនិងបង្គោលតុងព្រមទាំងសមិទ្ធផលនានាដែលពុទ្ធបរិស័ទទាំងចតុទិសបាន ប្រកេនចតុបច្ច័យថវិកាតិចតួចជ្រួយជ្រើងដើម្បីកសាងអស់រយៈកាលជាច្រើនឆ្នាំអញ្ចឹងហើយដើម្បីញ៉ាំងឲ្យមោទនភាពក៏ដូចជាញ៉ាំងឲ្យកម្មវិធីរបស់ផងយើងមានភាពឱឡារិកកន្ទ្រឹកកន្ត្រែងយើងខ្ញុំប្រកាសណាក្នុងនាមជាគណៈចាត់តាំងសូមអរតនីនិមន្តនិងសូមគោរពអញ្ជើញយាយតាញាតិញោមពុទ្ធបរិស័ទតាំងចិត្តតាំងតាំងឆ្ងាយចូលរួមដើម្បីអនុមោទនាកុសលផលបុណ្យជាមួយយើងខ្ញុំ នាវត្តសរីវង្សាចៅក្រាងថ្ងៃខែឆ្នាំដោយខ្ញុំបកអាណាត្មាភាពបានជម្រាបជូនអឺកាលពីដើមគឺថ្ងៃទី3ទី4ខែឧសភាឆ្នាំ2025ត្រូវនឹងថ្ងៃទី7 8កើតខែវិសាខឆ្នាំអសាញ់សវស័កពុរសករាជ2568ឈានចូល2569យើងខ្ញុំប្រកាសណាក្នុងនាមជាគណៈចាត់តាំងសូមស្វាគមន៍ ប្រតិយគុណប្រពជាយាតាញាតិញោមពុទ្ធបរិស័ទទាំងចតុទិសដើម្បីចូលរួមជាមួយយើងខ្ញុំក្នុងថ្ងៃខែឆ្នាំដូចជម្រាបជូនសូមអរគុណ។